ទោះនៅជាជាទីមេត្រីពេលពន់ទៅនឹងកីឡាករដែលជាប្រធានក្រុមជម្រើសជាតិអូស្ត្រាលីកីឡាករអ្នកចាំទីរ៉យ៉ាន់បានសម្្រាច់ចុងកិច្ចសន្យារយៈពេល2ឆ្នាំជាមួយនឹងក្លឹប Copenhagen ក្លឹបបាល់ទាត់ Denmark FC Copenhagen បានចោះហត្ថលេខាជាមួយអ្នកចាំទីសញ្ជាតិអូស្ត្រាលី Mark Royan មកពីក្លឹប Real Sociedad លើកិច្ចសន្យារយៈពេល2ឆ្នាំនេះបតាមការប្រកាសពីក្លឹបម្ចាស់ពីរង្វាន់ជើងឯក Danish Superliga ហើយត្រូវបានចោះផ្សាយដោយសារព័ត៌មាន សៀន៉េនេះថ្ងៃទី10ខែសីហាឆ្នាំ2022កីឡាករវ័យ30ឆ្នាំបានធ្លាប់លេងឲ្យក្លឹប Club Brugge, Valencia, Club Gains, Preston Havalbien និងក្លឹប Arsenal មុនពេលផ្លាស់ទីកាន់ក្លឹប Real Sociedad លោកចង់មានពេលវេលាលេងឲ្យក្លឹបច្រើនតាមដែលអាចធ្វើទៅបានមុនពេលប្រកួតក្នុងព្រឹត្តិការណ៍ World Cup នៅប្រទេសកាតាដែលនឹងចាប់ផ្ដើមនៅខែវិច្ឆិកាខាងមុខប្រធានក្រុមជម្រើសជាតិអូស្ត្រាលី Royan ធ្លាប់បានជាប់ជម្រើសជាតិ73លើកលេងឲ្យក្រុមជម្រើសជាតិកង់ករូ អូស្ត្រាលីក្លឹបណេចាំទីរយយ៉ាន់បានបោះបង់ខ្លួនតែ9ប្រកួតប៉ុណ្ណោះនៅក្នុងការប្រកួតទឹកអុសកាលពីរដូវកាលមុនហើយក្រុមនឹងជំនួសអ្នកចាំទីជម្រើសដំបូង Camille Grabara របស់ក្លឹប Copenhagen ដែលបច្ចុប្បន្នកំពុងអវត្តមានពីការប្រកួតដោយសារបញ្ហារបួសពេលដែលក្លឹប FC Copenhagen បានឈ្នះពីរង្វាន់ជើងឯក Superliga ជាលើកទី14របស់ពួកគេកាលពីរដូវកាលមុន